ផន្តោគិរវាំងវត្ថុ5ប្រការ កលេនធម្មងៃសាកឆាសួរពីធអាព្រះចិនស្រីកាលប្រាំងអានន្ទសួរសាមពុទ្ធដោយលុតជង្គង់ពងសេរសីទួលសួរប្រាំងអង្គត្រង់បារមីកើតវងធំអីគួបោជាក្រោយពីព្រះអង្គត្រង់ឯនិព្វានបរិស័ទរាប់លានធ្វើវណ្ណទីក្រោយពីព្រះអង្គត្រង់ឯនិព្វានបរិស័ទរាប់លានធ្វើវណ្ណទីបាននៅមង្គផលផ្ដល់សង្ឃាសូមព្រះឈ្នះមាចែងខ្លីខ្លី មនាលអាវសោអណត់ណាយណកៃចាំស្ដាប់សាប់សំដីមនាលអាវសោនណាយអ្នកកាយចាំស្ដាប់សពសេចក្តីនេះគឺប្រអោប្រោសប្រណីនៃព្រះចិនស្រីដល់អានន្ទក្រោយកថាគត់រលត់ខណ្ឌអើយទៅកាន់និព្វានគ្មានពាក់ព័ន្ធក្រោយកថាគត់រលត់ខណ្ឌទៅកាន់និព្វានគ្មានពាក់ព័ន្ធមាន4ប្រការណាអនន្តគួរធ្វើអភិវឌ្ឍចង់អញជាលីបើភិក្ខុភិក្ខុនិសង្ឃនិងអង្គបរិស័ទគ្រប់ទាំងទីនឹកតថាគតត្រូវអញជាលីដល់ទីទាំង4ជួនចំណាំហើយត្រូវគោរពគ្រប់អាយុអើយសាធុនកាយកុសលកម្មហើយត្រូវគោរពគ្រប់អាយុសាធុនកាយកុសលកម្មប្រាំងវិសជនីគ្រប់គ្រាចាំបណ្ដាំតួអង្គប្រសម្មាដូចជាសង្ឃជានីយដ្ឋានកន្លែង4បាននមស្ការដូចជាសង្ឃវិជ្ជនីយដ្ឋានកន្លែង4បាននមស្ការទី1កាលអង្គព្រះសម្មាចតិមេត្តាប្រសូតថ្កានទី2កន្លែងព្រះត្រាស់ដឹងត្រង់នឹងសង្វិជ្ជនីយដ្ឋានទី3កន្លែងត្រង់ត្រាស់បានទៅក្រុងព្រានសីយ៉ាងក្នុងព្រៃមកទេវេលវ័នអេនិមន្តសម្ដែងធម្មចង្កាំងក្នុងព្រៃមកទេវេលវ័ននិមន្តសម្ដែងធម្មចកាំងប្រុសបញ្ចវគីទីសុខំទីតាំងសម្ដែងនៅធម្មចង្អើយទី4ត្រង់បរិនិព្វានអើយនាងព្រះទ្រង់ញៀនត្រាំងបញ្ជាក់ទី4ត្រង់បរិនិព្វាននេះព្រះទ្រង់ញៀនត្រាំងបញ្ជាក់គិរវៈវត្ថុ5ទៀតអ្នកកាលព្រះសាវកបាទកត់ត្រាក្រោយពីព្រះអង្គទ្រង់និព្វានកំណត់ថាមាន5ប្រការទី1ព្រះពុទ្ធបង្ដេមាទី2ព្រះមហាពោធិព្រឹក្សទី3ព្រះសរីរិកធាតុយើងត្រូវអភិវាទនិងរំលឹកទី4ពុទ្ធធោបនខត្តរឹកគោរពរំលឹកព្រះចេតិយទី5គឺព្រះធម្មខណ្ឌ84000សុទ្ធបាលីនៅក្នុងប្របីដកទាំង3ប្រសូតវិន័យប្រអប់ភិធម្ម21000ប្រធម្មខណ្ឌដល់ឧត្តមអើយប្រសូ ត21,000 បឋមខណ្ឌនៃដោឧត្តមរីព្រះវិន័យមេតព្រះធម្មខណ្ឌសំ21,000 ដែលប្រអាប់ពីធម្មមេត42,000 ចម្រើនធម្មខណ្ឌថែ84,000 រាប់ហោហែបរិស័ទបានថែលុងសពថ្ងៃ សាធុសាធុអាយុវណ្ណងសំខាំងប្លាំងសូមនឹងថ្លៃ សាធុសាធុអាយុវណ្ណងសុខខាំងប្លាក់សូមនឹងថ្លៃ ប្រាជ្ញារំលេញដូចពេជ្រឆ្នៃចាំងចែងភ្លឺអៃដល់វេហា ចាត់ជាមង្គលមួយអនដំកលនធម្មងអីសាកឆា ចាត់ជាមង្គលលៃមួយអនដំកលែនមកធម្មងសាកឆា សូមប្រសិទ្ធទីនាមជូននៃរៀមរាថាលោកអាចារ្យក្មេងតែម្ដង ទ្រង់បានពងរៀនមាននៃវិញជាអេអអាងអើយ ហើយវិសច្ចនីបានល្អផង ទ្រង់បានពងរៀនមាននៃវិជា ហើយវិសាច់ជានាបានល្អផង មួយខែទៅវត្តប្រមាណនៃដង បានជាប្រុងបងនៅចាំស្ទាត់ លោកអាចារ្យដែលទៅវត្តសឹងហ្មង។ អាចារ្យដូចខ្ញុំកុំបញ្ចើ អាចារ្យបាំងឈើចេកទេវត្តទេ ចឹងបង អាចារ្យដូចខ្ញុំកុំបញ្ចើអេ អាចារ្យបាំងឈើចេងទេវត្ត កំពីដីកាមិនសូវស្ទាត់ទវត្ត គឺទៀងជ្រៀកអាយ៉ៃ កាលពីចូលឆ្នាំថ្ងៃដំបូក នាំក្មេងលេងឈូងច្រៀងប្រប់កៃ ទាញប្រត់យឺតយឺតពឺតអស់ដៃ អាចារ្យកលៃថ្ងៃចូលឆ្នាំ ដើម្បីនេះជាតិឆ្លៀតអេចឹង បើក្មេងមិនដឹងចាំងអីយើងចាំ ប្របីនេះជាតិឆ្លៀតអីចឹង បើក្មេងមិនដឹងចាំងអីយើងចាំ ខំអីនាំក្មេងលេងចូលឆ្នាំ ព្រួងត្រូវថែទាំប្របីនេះ។ សូមសួរសរុបមុននេះជប់ច្រៀងមីនាង សូមសួរសំនួពីរ សួរមួយប្រវត្តិព្រះពោធិ ទី2សួរចំលើពុទ្ធកិច្ច។ បាទ បាទ សូមអញ្ជើញសួរច្បាស់ច្បាស់។ សូមឆ្លើយប្រវត្តិពោធិព្រឹក អូនសូមចាប់ផ្លឹកសួយបន្តិច សូមឆ្លើយប្រវត្តិនៃពោធិព្រឹក អូនសូមចាប់ផ្លឹកសួរបន្តិច ព្រះបរមពោធិព្រឹកតើដូចម្ដេចនឹងពុទ្ធកិច្ចមានប៉ុណ្ណាមា អើយ សួរនេះនៃឆ្លើយរួចហើយ ត្រោមអាចារ្យទុនលមមឆ្លើយមកដេចបាន សួរនេះអ្នកឆ្លើយរួចហើយ ត្រោមអាចារ្យទុនលមមឆ្លើយមកដេចបាន ឡប់ចង់ឡប់ឡើងបង្វែកដាន បើចេះស្មានស្មានបានត្រឹមស្មើ ព្រះបរមពុរិព្រឹកនឹកបត់បែប សូមឆ្លើយសង្ខេបតាមដំណើរ ព្រះបរមពុរិព្រឹកនឹកបត់បែប សូមឆ្លើយសង្ខេបតាមដំណើរ ឈើនេះពិសេសហើយប្រសើរ ដំណើរមានដូចតទៅនេះ។ ឈើនេះមានកូនពូនជាចៅដូចឈើក្រៅក្រៅដែលតាមរេះ ប្លែកត្រង់លក្ខណៈនៃឈើនេះ តាមការត្រេះរិះឲ្យឃើញថា កាលដែលព្រះអង្គគង់ពីក្រោមអើយ បានត្រាំងយ៉ាងព្រមដូចប្រាថ្នា កាលដែលព្រះអង្គគង់ពីក្រោម បានត្រាស់យ៉ាងព្រមដូចប្រាថ្នា សម្មាសម្ពុទ្ធទីញាតណាជាបឋមាថា ពន្លឹកគេបានហៅឈ្មោះពីរសសំ គឺប្រាំងបរមហាពោធិព្រឹក លក្ខណៈខុសប្លែកគេសន្ធឹក ទាំងមេឃទាំងស្លឹកពេលខ្យល់ផាត់ទេ លូតលាស់អស់កាល35ឆ្នាំ កំពុងយើងចាំ50ហាត់ទេ លូតឡងអង្គកាល35ឆ្នាំ កំពុងយើងចាំ50ហាត់ មានមណ្ឌលមូលដូចជាឆាត់ស្លឹកក្រាស់ខ្យល់ផាត់មិនឃើញថ្ងៃ ពិសេសប្រពុតទីបង្កាទះទាយបន្តច្រើនអង្គក្រៃ24ព្រះអង្គ4សង្ខៃ កម្រៃ1សែនកាប់កាឡយាកថាមានព្រះនាមសមណៈគោដំបានត្រាស់ផងឯង យាកថាមានព្រះនាមសមណៈគោដំបាទត្រាស់ផង នៅក្រមមលុបពោល្អម៉ត់ម៉ង ទេសនាចម្លងសัตว์ដល់ត្រើយនេះ សូមសង្ខេបបែបខ្លីៗ នៅស្រីបានស្ដាប់ចាប់បានហើយ ពុទ្ធកិច្ចទាំង5ចាំខ្ញុំឆ្លើយបង្ហើយត្រង់ឃ្លាចិត្តនឹងឃ្លាទៅ ចាំស្ដាប់ហើយលោកអាចារ្យ រយៈ49ថ្ងៃគាត់អើយ ប្រពុតត្រង់សោយវិមុតទៅជាតិ រយៈថ្ងៃ49ថ្ងៃគត់ ពពុទ្ធត្រង់សោយវិមុតតិជាតិរួចហើយ ព្រះអង្គក៏ចាក់ឃ្លាតក្មីក្មៀតអំពីសតមហាឋាន ត្រង់ទៅបំពេញពុទ្ធកិច្ចដោយបានសម្រេច លងអង្វសានទាំង5កំណត់ប្រកាសដីបាន សូមធ្វើសន្និដ្ឋានឆ្លើយកាត់ទី1 ឬសៀលព្រះសូរិយាសម្ដែងទេសនាប្រុសបរិស័ទ នៅពេលពលុបប្របារមត្តប្រទានអវាទភិក្ខុផង អូនណាបងហើយមិនចង់ឃ្លាតទេបង ដាលអត្រៀតដោះបាសនាអេយ ពពួកទេពតាច្រើនកន្លងកណ្ដាលត្រៀតដោះបាសនា ពពួកទេវតាច្រើនកន្លង ទៀបភ្លឺបំភ្លេចប្រាក់ច្បាំងច្បងមើលនិស័យផង សัตว์គួប្រុសពេលព្រឹកព្រះអង្គយាងបិណ្ឌបាតឲ្យសัตว์ញើទៀន មានសន្តោ45វសា ពុំមានខុសឬក៏ចន្លោះមួយឡើយណា នេះគឺពុទ្ធកិច្ចដែលមាន5 សូមអូនចំណាំកត់ឲ្យហើយ អូនចាំឲ្យបង នេះគឺពុទ្ធកិច្ចដែលមាន5 សូមអូនចំណាំកត់ឲ្យហើយ ទុកយូរកងភ្លេចពុំខានឡើយ ចុងចប់បង្ហើយសូមផ្ដាំអូន ជំរាបសួរលោកអាចារ្យ ស្មាលាទោសនុនជី លោកអាចារ្យបានរៀបរាប់អំពីប្រវត្តិពោធិព្រឹកអំបាញ់មិញ អូនស្ដាប់មិនចង់ឃ្លាតទេណាបង ហៅលោកអាចារ្យមកនិយាយអូនអាចារ្យ តែចឹងច្រឡំមាត់ សុំមកទោស សុំមកទោស ឆែមកាត់ឆុល ណែលោកអាចារ្យសុំសួរ មកកឆាត់ឆាត់ លោកអាចារ្យសុំសួរបន្តិចទៀតបានទេ? សួរមិនទៅ ខ្ញុំឆ្ងល់អំពីហេតុអីបានជាគេធ្វើពិសាបូជាលោកអាចារ្យ ឆ្ងល់រឿងហ្នឹង? ចា ទៅដល់ខែពិសាពេញបរមីហ្នឹង គេធ្វើបន់ហើយណាបង ពិសាបូជាណា ឆ្ងល់រឿងហ្នឹងមិនសូវដឹងទេ ដល់ទៅសួរតវ៉ាន់នេះទៅអើក នឹងអីអញ្ចឹងទេបង សួរតាលោកអាចារ្យហ្នឹង អាចារ្យឈៀងហ្នឹង អូនិយាយលេងទេដូនជី ហើយបានគេធ្វើបន់ពិសាបូជាហ្នឹង ខ្ញុំសូមជម្រាបឲ្យច្បាស់ណា ចា ព្រោះអីព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់ប្រសូតក៏ថ្ងៃហ្នឹង ថ្ងៃពេញបរមីហ្នឹងណា ចាចា រួចព្រះអង្គបានត្រាស់ដឹងក៏ថ្ងៃហ្នឹង អូ ហើយព្រះអង្គបរិនិព្វានទៅវិញនោះក៏ថ្ងៃហ្នឹងដែរ បានជាណែពុទ្ធបរិស័ទយើងទាំងអស់ហ្នឹងប្រារព្ធធ្វើបុណ្យពិសាបូជាហ្នឹង គឺថាគឺរឿងរ៉ាវដូចខ្ញុំប្រាប់អញ្ចឹងណា អស់ចាណាស់លោកអាចារ្យ ខ្ញុំឡើងព្រឺសម្បោតែម្ដង មើលសុំស្ទៀមតិចមើលដូនជី ដឹងស្អីទេលោកអាចារ្យ បើថានេះទៅលេងវត្តភ្នំមួយជុំពីរហ៎ លោកអាចារ្យ ខ្ញុំលាសិនហើយណា ជើងចុះ លោកអាចារ្យអត់មានអាឡោះអាឡៃអីទេអី? អើមានបន្តិចបន្តួចចឹងដែរណា ចា បើអញ្ចឹងសុំបន្តិចទៅណាបង ព្រះអង្គហើយប្រ ថ្ងៃពេញញ៉ាយបរមីល្អថ្លៃថ្លា ត្រូវត្រង់ឆ្នាំចល្អចា ខែពិសាណាថ្ងៃសុខច្បាស់ ថ្ងៃពុតណាយពិសាពេញបរមី ជាថ្ងៃអាយទទួលអ្នកធំប្រយ័ត្ន ក្នុងឆ្នាំរកាត្រង់បាថាត្រាស់បាស់ ខែពិសាពេញបរមី ឆ្នាំមកសាញ់បាញ់ទៅសាំងព្រះភ័ក្រវ័ន យើងកាន់ណាយនិព្វានហើយណាត្រី ក្នុងខែពិសាពេញបរមី ក្នុងថ្ងៃអាយអង្គាជាកំណត់ សូមសា